្ញុំឈ្មោះអិនថាសពថ្ងៃរស់នៅភូមិសង្គមមានជ័យឃុំពោងក្រងស្រុកបរសេតខេត្តកំពង់ស្ពឺដំបងហ្នឹងមានអាការៈហ្នឹងចុកច្អល់ក្នុងពោះអាសាកាហាយក្នុងពោះពិបាកបត់ជើងញ៉ាំបាយក៏មិនបានគេងក៏មិនសូវលក់ពេលល្ងាចហើយហ្នឹងគេងទៅវិញហ្នឹងអត់លក់ទេពិបាកក្នុងខ្លួនណាស់រាល់យប់រាល់ថ្ងៃហ្នឹងពេលបត់ជើងមកឈាមពេលគេងក៏ឈឺងើបក៏ឈឺបាយមិនបានទេអត់ឆ្ងាញ់បាយទេរាល់ថ្ងៃអាការៈធ្វើទុករាល់ថ្ងៃតែម្ដងជំងឺរឺដងបាទហ្នឹងមុនដំបូងហ្នឹងពេលគ្រាន់តែបត់ជើងមកឈាមឈាមហូរឈាមរហូតតែម្ដងពេលដែលយើងបត់ជើងហើយឈាមរាវហូរបាញ់ហូររាល់ថ្ងៃតែម្ដងឲ្យតែពេលណាបត់ជើងថាយប់មិនថាថ្ងៃទេឲ្យតែពេលបត់ជើងគឺឈាមពេលដែលបត់ជើងមកហ្នឹងឈាមហើយបត់ជើងមកវារបៀបតប៉ែតប៉ែតទូទូចណាស់ស្ដើងស្ដើងវាអត់បត់ជើងធម្មតាទេគេហើយអាសាចុកអាសាឆ្អល់បាត់ជើងអត់អស់ពេលរួមទៅពិបាកជាងគេគឺបាត់ជើងអត់អស់ពេលបាត់ជើងមកហ្នឹងឈាមគឺពិបាកជាងគេហ្មងឬជំងឺដងបាត់ហ្នឹងខ្សោយអាសាវិលមុខអាសាឈឺក្បាលព្រោះអីយប់ឡើងយើងគេងអត់សូវលក់អញ្ចឹងហើយអាការៈឈឺក្បាលវិលមុខហ្នឹងតែងតែមានជាប្រចាំទុករាល់ថ្ងៃហ្នឹងគឺយប់ឡើងហ្នឹងគឺគេងអត់លក់ពិបាកជាងគេហ្នឹងគឺគេងអត់លក់តែម្ដងបាយក៏អត់ឆ្ងាញ់ហើយធ្វើឲ្យព្រលឹមឡើងហ្នឹងអាសាវិលមុខឈឺក្បាលហ្មងព្រោះអីយប់ឡើងគេងអត់លក់អញ្ចឹងហើយអត់សូវមានកម្លាំងមានកហែងទេងុនយូរឆ្នាំហើយកើតមកហ្នឹងយូរឆ្នាំហើយប្រហែលជា10ឆ្នាំជាងហើយធ្លាប់ធ្វើការព្យាបាលហ្នឹងមានឆ្នាំត្រាំផងឆ្នាំលេបផងឆ្នាំលាបផងដល់កាត់ឬដងវាត់ហ្នឹងចេញផងអស់ច្រើនវិធីតែមិនជាតែពេលបច្ចុប្បន្នហ្នឹងខ្ញុំក៏ឃើញគេបង្ហោះតាម Facebook ហ្នឹងមានផលិតផលព្យាបាលកាពះនឹងជំងឺឬដងវាត់នេះខ្ញុំក៏សាកជាវយកមកប្រើឥឡូវហ្នឹងប្រើចិត្តអស់មកកំប៉ុងហើយមានអាការៈធូរអញ្ចឹងមានអាការៈដឹងថាធូរយើងញ៉ាំបាយក៏បានគេងក៏លក់បត់ជើងមកវាធូរជាងមុនពេលអត់នៅសល់បត់ជើងហើយមានអារម្មណ៍ថានៅតែចង់បត់ជើងទៀតទេពេលដែលប្រើផលិតផលនេះហើយមានអារម្មណ៍ថាបត់ជើងទៅធូរអត់មាននៅសល់ក្នុងខ្លួនយើងមានអារម្មណ៍ថាស្រួលខ្លួនបាត់ចុកបាត់ឆ្អល់បាត់ទល់បាត់ណែនទាំងអស់ហ្នឹងពីមុនមកហ្នឹងអត់ជឿទេប៉ុន្តែអាការៈហ្នឹងវាធ្វើຕົកខ្លាំងអញ្ចឹងហើយក៏នឹកឃើញថាធ្លាប់ប្រើនឹងសាក់នឹងអស់ច្រើនហើយបើសាក់ម្ដងទៀតក៏វាថាមិនលឹះអីប្រមាណដែរអញ្ចឹងហើយក៏ចាប់ដើមជាវយកមកសាក់ពេលដែលសាក់ហើយនឹងមានអារម្មណ៍ថាធូរច្រើនមែនប្រើផលិតផលនេះធូរច្រើនមកគេមែនឥឡូវខ្ញុំជឿខ្ញុំនឹងបន្តញ៉ាំហើយនឹងបន្តប្រើឲ្យជាដាច់តែម្ដងខ្ញុំសូមផ្ដែផ្ដាំដល់បងប្អូននៅក្នុងប្រទេសកម្ពុជាយើងទាំងអស់មានបញ្ហាដូចខ្ញុំនេះអាសាចុកអាសាឆ្អល់ខលកាហាយក្នុងខ្លួនញ៉ាំបាយមិនបានសម្រានមិនលក់បាត់ជើងមកមានអាសាឈាមបាត់ជើងមកអត់អស់នឹងជំងឺអាការៈពីកាពះនឹងឬដងបាត់អញ្ចឹងហើយបងប្អូនជាវផលិតផលនេះប្រើចុះពិតជាបានជាពិតមែន